តុលាការអូក្រិដ្ឋកម្មសង្គ្រាមមួយបានកាត់ទោសអតីតប្រធានគុកទួលស្លែងនិងពេជ្ឈឃាតខ្មែរក្រហមម្នាក់ឲ្យជាប់គុកសាមសិបប្រាំឆ្នាំកាលពីថ្ងៃច័ន្ទចំពោះការសម្លាប់ពលរដ្ឋខ្មែរអស់ជាច្រើនពាន់នាក់អ្នករងគ្រោះនិងគ្រួសារដែលចង់ឃើញកាំងកិច្ចអ៊ីវហៅឌុចជាប់គុកមួយជីវិតបាននាំគ្នាស្រែកយំពេលឮថាឌុចត្រូវជាប់គុកតែ15ឆ្នាំព្រោះបានបម្រើទោសខ្លះហើយនិងមានកត្តាផ្សេងៗទៀត ទោះរបស់ដូចមានអូក្រិដ្ឋកម្មសង្គ្រាមនិងអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិការកាត់ទោសត្រឹមតែ15ឆ្នាំនេះមានន័យថាថ្ងៃណាមួយគាត់នឹងមានសេរីភាពដូចមនុស្សធម្មតាវិញនេះជាសាលក្រមទី1របស់តុលាការកម្ពុជាដែលអង្គការសហប្រជាជាតិជួយឧបត្ថម្ភក្នុងពេល3ទសវត្សក្រោយពីពួកខ្មែរក្រហមបានសម្លាប់ពលរដ្ឋខ្មែរប្រមាណ1លាន7សែននាក់ដោយសារបង្អត់អាហារខ្វះថ្នាំពេទ្យ បង្ខំឲ្យធ្វើការជាទម្ងន់និងប្រហារជីវិតនៅក្នុងទម្រង់ការតុលាការក្នុងរយៈពេល76ថ្ងៃដូចបានសារភាពថាបានដឹកនាំគុកទួលស្លែង ខុសពីចុងចោតដតីទៀតដូចមិនមែននៅក្នុងក្រុមមេដឹកនាំកម្ពុជាទេហើយគាត់ជាមេដឹកនាំសំខាន់តែម្នាក់របស់ខ្មែរក្រហមដែលបានសម្ដែងវិបដិសារីហើយម្ដងនោះបានសុកចិត្តឲ្យសាធារណជនគប់ដុំថ្មទៅលើគាត់ហើយនឹងអនុញ្ញាតឲ្យអ្នករងគ្រោះទៅមើលគាត់នៅក្នុងគុកក៏ប៉ុន្តែសេចក្តីអំពាវនាវរបស់គាត់នៅថ្ងៃបញ្ចប់នៃការកាត់សេចក្តីសូមឲ្យគាត់រួចទោសនិងឲ្យមានសេរីភាពបានធ្វើឲ្យមនុស្សជាច្រើនអ្នកមានការងឿងឆ្ងល
ក្តីសម្រេចរបស់តុលាការកាលពីថ្ងៃច័ន្ទក៏បានធ្វើឲ្យមនុស្សជាច្រើនអ្នកមានកំហឹងដោយពួកគេចង់ឲ្យគាត់មានទោសធ្ងន់ជាងនេះអ្នកស្រីហុងសវ៉ាន់ស្រែកយំយ៉ាងខ្លាំងស្ទើរនិយាយមិនចេញចង់ឲ្យដូចជាប់គុកមួយជីវិតចង់មកជីវិតនោះនាងសេងធីរីមេធាវីសិទ្ធិមនុស្សមួយរូបដែលបានបាត់បង់ទាំងឪពុកទាំងម្តាយរបស់នាង បានខំធ្វើការជាមួយអ្នករងគ្រោះដទៃទៀតដើម្បីស្វែងរកយុត្តិធម៌ លោកជុំមីអ្នករស់ជីវិតម្នាក់ពីមន្ទីរទារុណកម្មស.21យល់ថា សក្តិសម្រាប់តុលាការគ្មានយុត្តិធម៌តរទេសោះខ្ញុំអត់សប្បាយចិត្តទេខ្ញុំសម្រាប់ទឹកផ្នែកមសាទៀតហើយបងប្អូនខ្ញុំសម្រាប់ទឹកផ្នែកមសាទៀតហើយរងគ្រោះជំនន់ពលពតមសាហើយពេលនេះរងគ្រោះមសាទៀតខ្ញុំអត់សុខចិត្តទេបាទខ្ញុំអត់សប្បាយចិត្តទេបាទមេធាវីរបស់ដើមបណ្ដឹងរដ្ឋបវេណីប្រឆាំងដូចខ្លះនិយាយថាគេនឹងសុំឡើងឧទ្ធរណ៍ All I can say is that my family, who are no longer here to see justice, avoid the khnyom an nyei ban kue tha krusa khnyom dai mon ban neu ruoh khoen yutithon nu pot chea mon chong khoen boroh ni mien srey phiep te tuoh bai chea knong riyak piel 19 chnam nih ko doy doich ban reaksa tok aekasa krup sop hai phiek chran បានចូលរួមក្នុងការសួរចម្លើយនៅទួលស្លែងគាត់ជាអ្នកបញ្ជាឲ្យសម្លាប់អ្នកទោសទាំងអស់នៅក្នុងកំណត់ហេតុមួយឆ្មាំម្នាក់សួរគាត់ថាតើត្រូវធ្វើដូចម្តេចជាមួយកុមារ6នាក់និងកុមារី3នាក់ដែលគេចោទថាជាពួកក្បត់ដូចចាននៅខាងលើមកវិញថាសម្លាប់កុំឲ្យសល់ម្នាក់បន្ទាប់ពីពួកខ្មែរក្រហមត្រូវទម្លាក់ពីអំណាចក្នុងឆ្នាំ 1979នៅលក្ខខ្លួនក្រោមឈ្មោះខ្លែងខ្លាយជាច្រើននៅក្នុងប្រទេសកម្ពុជាភាគពាយ័ព្យហើយផ្លាស់ទៅកាន់គ្រឹះសាសនាការរកឃើញគាត់ដោយចៃដន្យដោយអ្នកកសែតអង់គ្លេសម្នាក់បណ្ដាលឲ្យគាត់ត្រូវចាប់ខ្លួនក្នុងខែឧសភាឆ្នាំ1969មេដឹកនាំខ្មែរក្រហមកំពូលប៉ុលពតបានស្លាប់ក្នុងឆ្នាំ1969មេដឹកនាំជាន់ខ្ពស់4នាក់ទៀតកំពុងនៅរងចាំការកាត់សេចក្តី រាយការណ៍ពីរដ្ឋធានី Washington ខ្ញុំកែយ៉ាន VOA ផ្នែកខេមរៈភាសា